ប្រហែលឆ្នាំចុងក្រោយនេះគឺរិស័យអ្នកកើតឆ្នាំរោងមិនមែនតែពូសេងមួយទេគឺទាំងអស់តែម្ដងទាំងអស់គ្នាមិនថាប្រុសមិនថាស្រីភាគច្រើនបាទគឺជួបបញ្ហាច្រើនមែនទែនច្រើននឹងមិនមែនច្រើនធម្មតាច្រើនលឹះលុបតែម្ដងអ្នកកើតឆ្នាំរោងបាទបើសិនជាមិនរឹងមាំទេបើសិនជាមិនស្វាហាប់ទេប្រសិនបើមិនមានគោលចំហទេអ្នកកើតឆ្នាំរោងប្រហែលឆ្នាំចុងក្រោយនេះអាចឈានទៅដល់គេហៅថាបញ្ចប់ជីវិតដោយខ្លួនឯងបាទព្រោះវាជួបនៅបញ្ហាច្រើនយ៉ាងអនេកបងប្អូនបាទផ្លូវចិត្តផ្លូវកាយគឺមិនធម្មតាសឹងតែថាស្មាលារត់ទៅស្ពានជ្រោយចង្វាហើយក៏លោតសម្រាប់ខ្លួនបញ្ចប់ជីវិតបើអ្នកដែលខ្សោយបាទប៉ុន្តែសរសើរអ្នកដែលកើតឆ្នាំរោងទាំងអស់ហ្នឹងគឺសិតតែផ្លូវចិត្តរឹងមាំក្នុងនោះមានពូសេងមួយដែរបាទដរាបណាយើងរឹងមាំដរាបណាយើងប្រកែគឺយើងអាចប្រឈមមុខជាមួយបញ្ហាផ្សេងផ្សេងឥឡូវនេះរាសីអ្នកកើតឆ្នាំរោងនៅក្នុងឆ្នាំ2026នេះគឺចាប់ផ្ដើមមានភាពល្អប្រសើរឡើងមកវិញហើយបាទយើងចាប់ផ្ដើមមានភាពល្អប្រសើរឡើងមកវិញហើយបងប្អូនកូនក្មួយណាបាទកិច្ចការងាររកស៊ីចំនួនជួញដូរអ្វីអ្វីយើងឃើញមានពន្លឺយើងឃើញមានរស្មីត្រឡប់មកវិញហើយបងប្អូនណាបាទអ្នកកើតឆ្នាំរោងប្រហែលឆ្នាំចុងក្រោយនេះរហូតមកដល់ឥឡូវហ្នឹងបងប្អូនណាជីវិតអ្នកកើតឆ្នាំរោងមកជីវិតបងប្អូនណាបាទជួបតែរឿងអយុត្តិធម៌ជួបតែរឿងដែលត្រូវគេរំលោភបំពានបាទអញ្ចឹងបានអ្នកកើតឆ្នាំរោងទាំងអស់គ្រប់គ្នាបងប្អូនកូនក្មួយណាបាទគឺអត់មានប្រាថ្នាចង់បានអីទេគឺសុំតែម្យ៉ាងគត់គឺសុំតែភាពត្រឹមត្រូវសុំតែភាពយុត្តិធម៌អ្នកកើតឆ្នាំរោងសុំតែភាពត្រឹមត្រូវសុំតែយុត្តិធម៌យុត្តិធម៌យ៉ាងម៉េចពេលអញធ្វើត្រូវឲ្យមើលឃើញផងកុំចាំតែអញខុសបានមើលឃើញរាល់ទង្វើដែលអ្នកកើតឆ្នាំរោងទាំងអស់នឹងធ្វើបាទមិនថាជាមួយអ្នកណាទេមិនថាជាមួយបុគ្គលណាទេគឺកម្រនឹងគេមើលឃើញយល់គ្មានអ្នកដែលមើលឃើញតែមកបាទធ្វើល្អជាមួយគេ10000បង100,000ដងអត់មានណាមើលឃើញទេប៉ុន្តែបើយើងអត់ខុសផងក៏គេថាយើងខុសដែរបាទពេលខ្លះយើងអត់ខុសផងក៏គេថាយើងខុសដែរពីព្រោះថាអ្នកដែលកើតឆ្នាំរោងបងប្អូនកូនក្មួយសូមជម្រាបជូនបងប្អូនកូនក្មួយថាមួយជីវិតគឺជាមនុស្សច្បាស់លាស់គឺជាមនុស្សពូកែគឺជាមនុស្សរឹងមាំក្លាហានមុននឹងធ្វើអីមុននឹងសម្រេចកិច្ចការងារអ្វីមួយគឺគិតគ្រប់ជ្រុងជ្រោយបាទមិនមែនចេះធ្វើទេប៉ុន្តែគិតឲ្យច្បាស់លាស់ហើយមួយដឹងមួយពីរដឹងពីរហើយលទ្ធផលចុងក្រោយអ្នកកើតឆ្នាំរោងនេះគ្មានបានប្រយោជន៍អីមកវិញត្រូវបានគេចោទត្រូវបានគេរំលោភបំពានថាយើងនឹងវាខុសទៅទៀតយើងអត់ខុសផងនេះក៏គេថាយើងនឹងខុសដែរយល់ទេពេលយើងធ្វើត្រូវសួរថាមានពីណាមើលឃើញយើងអត់អត់ទេប៉ុន្តែបើយើងអត់ខុសផងក៏គេចោទថាយើងខុសដែរយើងឈឺចាប់បងប្អូនសម័យមើលតិចមើលយើងអត់ខុសផងគេថាយើងខុសយើងឈឺចាប់អត់ឈឺចាប់បងប្អូនណាបាទប្រៀបបានដូចគេចងដៃយើងហើយគេចងជើងយើងហើយគេចាប់រំលោភយើងទាំងយើងមិនសប្បាយមិនពេញចិត្តបុរសនឹងសោះគេមករំលោភយើងតើយើងឈឺចាប់ដល់ទៅកម្រិតណាគឺឈឺចាប់ណាស់បងប្អូនអ្នកកើតឆ្នាំរោងជួបអស់ហើយប្រៃល្វីងជូចត់គឺជួបអស់ហើយបងប្អូនកូនក្មួយណាបាទអញ្ចឹងចាំអយុត្តិធម៌ច្រើនពេកហើយកន្លងមកអ្នកកើតឆ្នាំរោងទោះបីជាត្រូវបានគេរំលោភបំពានត្រូវបានគេធ្វើបាបយ៉ាងម៉េចក៏ដោយក៏យើងនៅតែចិត្តមិនដាច់អាចិត្តអ្នកកើតឆ្នាំរោងហ្នឹងសុទ្ធតែជាព្រះម្ចាស់ជាតិមកជីវិតគឺសាងសេចក្តីល្អឲ្យគេមើលមិនឃើញហើយនៅតែចិត្តមិនដាច់ទៀតបាទចង់ចិត្តដាច់នៅតែចិត្តមិនដាច់ពេលលំបាកពេលវេទនាពេលកើតទុក្ខសួរថាមានអ្នកណាមួយគេមកឲ្យកម្លាំងចិត្តយើងទេអត់មានទេណាបងប្អូនអត់មានទេអ្នកនៅជុំវិញខ្លួនហ្នឹងគឺមានតែជន់យើងថែពេលយើងក្រពេលយើងលំបាកមិនមែនមកគិតថាអូមវាល្អណាស់ពីមុនមកឥឡូវវាក្រអញអាណិតវាណាអត់មានទេណាបងប្អូនមានតែមកជន់យើងថែមដៀលថ្មេះយើងទៀតប៉ុន្តែសេចក្តីឈឺចាប់ទាំងអស់ហ្នឹងអ្នកកើតឆ្នាំរោងឆាប់ភ្លេចណាគេធ្វើបាបហើយបើអត់ជាពាក់គុណគេទេប៉ុន្តែសងគុណគេសងមកជីវិតសងអត់អស់ហ្នឹងចឹងមកជីវិតអ្នកកើតឆ្នាំរោងបើរលុយមកស៊ីដៃស៊ីអត់អស់ទេបងប្អូនប៉ុន្តែវាមានអ្នកចិត្តហ្នឹងវាទុនណាស់ខ្លាំងទៅជាងអង្គការសប្បុរសធម៌ទៀតជួយគេរហូតលះបង់ដើម្បីគេរហូតគ្រប់បែបយ៉ាងដល់ពេលចុងក្រោយខ្លួនយើងវាអត់បានប្រយោជន៍អីតទៅសោះដូច្នេះណាមើលអ្នកកើតឆ្នាំរោងមកជីវិតហ្នឹងសួរថាពេលដែលធ្វើសេចក្តីល្អមានណាមើលឃើញអត់អត់ទេណាហើយបើខ្ញុំរៀបរាប់អំពីសេចក្តីទុក្ខរបស់អ្នកកើតឆ្នាំរោងហ្នឹងបងប្អូនណារៀបរាប់មួយថ្ងៃវល់ល្ងាចមួយយប់ទៅភ្លឺក៏រៀបរាប់មិនអស់ដែរព្រោះអ្នកកើតឆ្នាំរោងគុណធម៌វាច្រើនពេកប៉ុន្តែសេចក្តីរំលោភបំពានត្រូវគេលៀបពណ៌ត្រូវគេចំណែនឈ្នាននេះត្រូវគេធ្វើទុកបុកម្នេញគឺវាច្រើនពេកបាទមួយជីវិតសាងតែល្អប៉ុន្តែអត់ទទួលបានផលល្អអត់លៀបពណ៌គេគេលៀបពណ៌យើងអត់ធ្វើអីគេគេធ្វើដាក់យើងទាំងអស់មែនទេគេមករំលោភបំពានយើងហើយគេមកធ្វើបាបយើងហើយចុងក្រោយគេចោទថាយើងទៅជាអ្នករំលោភគេវិញយើងឈឺចាប់ហ៎បងប្អូនគេយកដីយើងហើយគេទៅដើរនិយាយដើមយើងទៀតថាយើងយកលុយគេយកដីរបស់គេវិញគេមកខ្ចីលុយយើងគេអត់សងហើយគេទៅដើរនិយាយដើមថាយើងអាក្រក់ទៅវិញទៀតយើងមានសេចក្តីឈឺចាប់ណាស់បានអ្នកកើតឆ្នាំរោងគឺសេចក្តីឈឺចាប់ដែលខ្ញុំលោកគ្រូមហាជុំនឹងនិយាយទាំងអស់ហ្នឹងគឺវាមានតិចបំផុតអញ្ចឹងសូមផ្ដាំទៅអ្នកកើតឆ្នាំរោងទាំងឡាយណាបើអាចបាទមិនបាច់រាប់ញាតទេចាប់ថ្ងៃនឹងតទៅរាប់ដើម្បីបើគ្មានបានប្រយោជន៍អីតទៅសោះរស់នៅម្នាក់ឯងទៅលំបាកម្នាក់ឯងវេទនាម្នាក់ឯងអីម្នាក់ឯងទៅបាទមានបានម្នាក់ឯងទៅព្រោះយើងវាស៊ាំអស់ហើយណាគ្មានណាមកជួយយើងទេមកជីវិតបើយើងមិនជួយខ្លួនឯងបាទ។ បើនិយាយពីឥឡូវនេះអ្នកកើតឆ្នាំរោងរាសីយើងចាប់ផ្ដើមឡើងមកហើយចាប់ផ្ដើមល្អមកហើយបងប្អូនឃើញអ្នកកើតឆ្នាំរោងចំណាំមើលមួយរយៈចុងក្រោយនេះលៀបជ័យតម្រងជួរគ្នាចាំទៅចូលមកទេប៉ុន្តែវាចូលមកតម្រងជួរគ្នាមែនប៉ុន្តែវាលឺតែដំណឹងណាប៉ុន្តែវាអត់ទទួលបានផលពិតណាអូបើថាលក់ដីចិត្តដាច់បើថាធ្វើអីចិត្តបានជោគជ័យបើថាធ្វើអីចិត្តបានសម្រេចប្រផិតប្រផោយប្រផិតប្រផោយប៉ុន្តែយើងយកមិនបានបងប្អូនឆ្ងល់ហេតុអីបានឆ្នាំរោងវាចិត្តបានលៀបហើយវាយកមិនបានមកជំហានដល់វាយកមិនបានគឺខ្ញុំសូមជម្រាបថាអ្នកកើតឆ្នាំរោងទាំងអស់នឹងគឺមកពីអ្នកកើតឆ្នាំរោងទាំងអស់នឹងកំពុងតែសើចនៅក្នុងតួរាសីអញ្ចឹងបើតាមក្បួនគេថាលៀបជ័យតម្រងជួរគ្នាចាំទៅចូលមិនវាយកមិនបានមូលហេតុមកពីវាសើចអញ្ចឹងអ្នកដែលកើតឆ្នាំរោងទាំងឡាយទាំងពួងនឹងណាបើចង់ឲ្យអស់សើចអស់ចង្រៃមានលៀបចូលមកឲ្យយ៉ាងច្រើនមហិមាគេឲ្យអ្នកកើតឆ្នាំរោងត្រូវលាងសើចឲ្យបានឥឡូវហ្នឹងឲ្យបាទចូលឆ្នាំថ្មីប្រពៃណីចិនរួចហើយចឹងចាប់ផ្ដើមលាងសើចទាំងអស់គ្នាឲ្យឆ្នាំថ្មីនេះលៀបជ័យហូរចូលមកបាទចឹងការលាងសើចមិនមែនចេះតែលាងទេគឺគេលាងមានក្បួនមានខ្នាតរបស់គេបាទមិនមែនចេះតែលាងទេណាគេមានក្បួនមានខ្នាតរបស់គេអញ្ចឹងក្បួនខ្នាតនៃការលាងសើចហ្នឹងគឺមិនមែនបងប្អូនចេះតែអូលាងស្រែកតែចិត្តអត់ទេណាខ្វះអីគេនៅក្នុងអនឡាញគេចែកម្លែករបៀបលាងសើចខ្ញុំមើលទៅខ្ញុំដេកដកទៅដង្ហើមធំហ៎បើសារវាមិនដឹងជាស្អីឲ្យប្រកបយកទៅលាងទៅអ្នកដែលជឿនឹងធ្វើឲ្យវាក្រលើដើមអាវេទនាតែ10ទៅលាងសើចតាមគេឡើងដល់90បូក100បាត់វេទនាហ្មងអញ្ចឹងបាទខ្ញុំបានរៀបចំនៅឈុតលាងសើចហ្នឹងយ៉ាងពិសេសដើម្បីជម្រាបជូនដល់លោកអ្នកអញ្ចឹងអ្នកដែលកើតឆ្នាំរោងហើយលៀបចូលយកមិនបានប្រផិតប្រផោយប្រផិតប្រផោយហ្នឹងគួរតែលាងសើចចេញហើយការលាងសើចមិនមែនចេះតែលាងតាមការនឹកឃើញទេគឺគេមានក្បួនគេមានខ្នាតរបស់គេយ៉ាងត្រឹមត្រូវអញ្ចឹងបងប្អូនកូនក្មួយត្រូវលាងសើចចេញឲ្យបានគ្រប់គ្នាទៅនឹងបងប្អូននឹងហេងបងប្អូននឹងកាក់កបហើយពាក់ព័ន្ធជាមួយនឹងការលាងសើចហ្នឹងគឺគេមានឈុតរបស់គេអញ្ចឹងដើម្បីកុំឲ្យមានក្តីកង្វល់សម្រាប់បងប្អូនខ្ញុំលោកគ្រូមហាជុំបានរៀបចំនៅឈុតលាងសើចហ្នឹងយ៉ាងពិសេសជូនដល់លោកអ្នកអញ្ចឹងលោកអ្នកលាងសើចចេញទៅលោកអ្នកហេងហើយលោកអ្នកមានលៀបមានជ័យចូលមកហើយលោកអ្នកបានកាក់កបហើយអ្នកដែលលាងសើចទាំងអស់ហ្នឹងមិនមែនថាតែឆ្នាំរោងទេឆ្នាំណាក៏ដោយក៏ត្រូវតែលាងសើចចេញដែរដើម្បីទទួលលៀបទទួលជ័យហើយក្បួនលោកគ្រូមហាជុំដូចជាមិនមានភាពស្មុគស្មាញអ្វីនោះទេគឺងាយងាយប៉ុន្តែទទួលបានផលល្អអញ្ចឹងកូនសិស្សកូនគុណដែលធ្លាប់ធ្វើតាមលោកគ្រូមហាជុំហើយមានលៀបមានជ័យហ្នឹងគឺលោកអ្នកប្រកាសជាជឿជាក់បាទព្រោះធ្លាប់ធ្វើតាមលោកគ្រូទៅហេងអញ្ចឹងជឿជាក់ទៅដឹងថាលោកគ្រូយ៉ាងម៉េចដែរបាទអញ្ចឹងជូនពរឲ្យអ្នកដែលកើតឆ្នាំរោងទាំងអស់ទទួលបានលៀបទទួលបានសំណាងហើយក៏រិស័យឡើងកូនរស់សគុណធារី I'm believing only teacher only គាត់ជឿទៅលោកគ្រូមហាជុំតែមួយគត់បាទគាត់មិនជឿអ្នកណាទេអញ្ចឹងឃើញគាត់ធ្វើទៅគាត់កាក់កបហ្នឹងហើយរស់សគុណធារីហ្នឹងមិនមែននៅស្រុកខ្មែរទេនៅដល់អាមេរិកបាទប៉ុន្តែគេនៅតែជឿធ្វើតាមឲ្យទទួលបានជោគជ័យបាទអញ្ចឹងជូនពរអ្នកកើតឆ្នាំរោងទាំងអស់ឲ្យសម្រេចលៀបសម្រេចជ័យដោយក្តីបំណងដែលលោកអ្នកប៉ងប្រាថ្នា។